លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឆ្លើយតបទៅនឹងលិខិតរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំថាលោកនឹងរីករាយឲ្យក្រុមការងារកម្ពុជានិងសហរដ្ឋអាមេរិកធ្វើការជាមួយគ្នាដើម្បីស្ដារទំនាក់ទំនងរវាងប្រទេសទាំងពីរឡើងវិញ การไปตามข่าวประชาการในโลกโดนัลด์ทรัมป์บันทิมเตียร์โลฮอนไซน์ดักนอมประเทศตามกันลองประเทศทับไต่หลังเว้นดับใบอนาคตในตำแหน่งตำแหน่งทวีปเกียร์ระเวงประเทศตั้งปีบาลูนิจตีมิตรีเรื่องสกมุนหนึ่งโลนิสดับเสด็จการนี้ในเปรย์บันทิมเตียร์ยังหนึ่งเมียนโลกบันทิมเมียนนี่ดับใบเบาใจอมปีกาพระโดยจมโฮระบอฮโลฮอนไซน์จมเวงหนึ่งกาเงี่ยมอกกรบประกอบสตาร์หลังเว้นในประเทศทับไต่ในกัมพูชีบันมุนหนึ่งโลนิสดับกาวิพีระบอฮโลกบันทิมเมียนนี่ในเปรย์บันทิม
ដោយសារតែការបោះឆ្នោតនៅកម្ពុជាបានបង្ហាញពីភាពមិនប្រក្រតីនៃរបបលន់សែនដែលបានសម្រាប់ដោយតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់ថាមួយផ្នែកនៃវិបលភាពរបស់កម្ពុជាសព្វថ្ងៃគឺបានមកពីវិភាគទានរបស់ពលរដ្ឋនិងរដ្ឋាភិបាលសហរដ្ឋអាមេរិក ដោយចាប់ផ្ដើមពីការប្រែក្លាយកម្ពុជាទៅជាប្រទេសប្រជាធិបតេយ្យការកសាងជាតិអភិបាលកិច្ចសង្គមនិងការទទួលបានចំណែកទីផ្សារដ៏ទូលំទូលាយរបស់សហរដ្ឋអាមេរិកលោកហ៊ុនសែនលើកឡើងនៅក្នុងលិខិតមួយច្បាប់ចុះថ្ងៃទី26ខែវិច្ឆិកាថាលោកទទួលបានការធានាដ៏ជាក់លាក់ពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំក្នុងការស្វែងរកការចូលរួមពិតប្រាកដដើម្បីអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីភាពបុគ្គលនិងនីតិរដ្ឋជាជាងការផ្លាស់ប្ត
ចំពោះបញ្ហាទាំងអស់ព្រោះលោកថាកម្ពុជាមានលទ្ធិប្រជាធិបតេយ្យដ៏ក្មេងខ្ចីជាមួយគ្នានេះលោកហ៊ុនសែនអះអាងថាលោកស្វាគមន៍ឲ្យក្រុមការងារផ្នែកកិច្ចការបរទេសកម្ពុជាធ្វើការជាមួយក្រុមការងារផ្នែកកិច្ចការបរទេសរបស់សហរដ្ឋអាមេរិកដើម្បីស្ដារទំនុកចិត្តនិងភាពជឿជាក់ព្រមទាំងកសាងឡើងវិញនៅចំណងមិត្តភាពរវាងប្រទេសទាំងពីរ ទោះជាយ៉ាងណាលិខិតដែលលោកហ៊ុនសែនផ្ញើជូនប្រមុខរដ្ឋាភិបាលសហរដ្ឋអាមេរិកនេះមិនមានបញ្ជាក់អំពីការបដិញ្ញាចិត្តរបស់លោកក្នុងការវិលមកដឹកនាំប្រទេសតាមគន្លងប្រជាធិបតេយ្យដោយអ្វីដែលលោកដូណាល់ ត្រាំបានសរសេរនៅក្នុងលិខិតចុះថ្ងៃទី1វិច្ឆិកានោះឡើយលោកដូណាល់ ត្រាំបានទាមទារឲ្យលោកហ៊ុនសែនដឹកនាំប្រទេសតាមគន្លងប្រជាធិបតេយ្យវិញដើម្បីអនាគតនៃទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរ លោកស្នើឲ្យលោកហ៊ុនសែនវាយតម្លៃឡើងវិញអំពីការសម្រេចមួយចំនួនដែលសហរដ្ឋអាមេរិកជាជាក់ថាជាការដាក់អធិបតេយ្យស្ថិរភាពនិងការអភិវឌ្ឍសេដ្ឋកិច្ចរយៈពេលវែងរបស់កម្ពុជាក្នុងស្ថានភាពហានិភ័យខ្ពស់លោកបន្ថែមថាប្រសិនបើលោកហ៊ុនសែនកែប្រែស្ថានភាពទាំងឡាយឲ្យល្អឡើងវិញសហរដ្ឋអាមេរិកនឹងឲ្យក្រុមការងារផ្នែកគោលនយោបាយការបរទេសបើកកិច្ចប្រជុំពិភាក្សាអំពីរឿងនេះ លោកសង្កត់ធ្ងន់ថាសហរដ្ឋអាមេរិកបន្តបង្ហាញនូវជំនឿយ៉ាងមុតមាំថាការបដិញ្ញាចិត្តចំពោះលទ្ធិប្រជាធិបតេយ្យសេរីភាពបុគ្គលនិងនីតិរដ្ឋជាមាគ៌ាល្អបំផុតចំពោះទៅកាន់សន្តិភាពស្ថិរភាពនិងវិបុលភាពសម្រាប់ប្រជាជាតិទាំងអស់តកតងទៅនឹងបញ្ហានេះអ្នកនាំពាក្យរបបក្រុងភ្នំពេញលោកផៃស៊ីផានមិនបកស្រាយបន្ថែមលើខ្លឹមសារលិខិតនេះទេព្រោះលោកថាជាលិខិតរបស់នាយករដ្ឋមន្ត្រី សម្បត្តិផសម្ដេចអត់មានលើសអត់មានខ្វាយបណ្ណាគឺប៉ុណ្ណឹងអានឹងជាចំហរបស់នាយករដ្ឋមន្ត្រីកម្ពុជាពីពួកភាគីកម្ពុជានិងសហរដ្ឋអាមេរិកនឹងជាភាគីដៃគូតែមិនជាភាគីឆ្លើយសឹកឬចាញ់សង្គ្រាមជាមួយសហរដ្ឋអាមេរិកណាដំណាក់ទំនងរវាងកម្ពុជាជាមួយនឹងសហរដ្ឋអាមេរិកមានភាពល្អកកខ្លាំងក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបន្ទាប់ពីរបបក្រុងភ្នំពេញបង្ហាញជំហរលំអៀងខ្លាំងទៅរកប្រទេសចិនម្យ
ប្រជាជនកម្ពុជាបានចោទប្រកាន់ថាលោកហ៊ុនសែនបានប្រឆាំងនឹងបដិលោកហ៊ុនសែនរំលាយគណៈបកប្រឆាំងនឹងមុនការបោះឆ្នោតនិងច្បាប់យកអំណាចទាំងអស់មកកាន់កាប់តែម្នាក់ឯង การแต่ทุนทุนโลจีนิตเตียนุคือระบบโลหิตแสนบานจอดประกันจำทาสหรัฐอเมริกาคือเจเนกอมตรอจารณาดูรุมล้มรัฐาพิบาลสลบฉบับได้ระบบนี้หากท่าจีแพนก้าปฏิวัติปอชลายตอบจมพัวการจอดประกันโดยขมิ้นมูลฐานหนึ่งตุงเวอร์รุมลบสถิมนุษย์เงินกอบแบบนี้สหรัฐอเมริกาบานกับประดับจำนวนสำคัญสำคัญได้รวมเมียนจำนวนตามระยะการเวทีระบบที่พนักงานสหรัฐอเมริกาสำหรับกิจการอภิวัตอันตรายจิต USAID នឹងកម្មវិធីជំនួយផ្នែកយោធាដែលធ្លាប់ផ្ដល់ឲ្យរបបលោកហ៊ុនសែនក្នុងការជួយកសាងសមត្ថភាពអាជ្ញាធរមូលដ្ឋាននិងកងយុទ្ធពលខេមរៈភូមិន្ទព្រមទាំងអគ្គនាយកដ្ឋានពន្ធដាររដ្ឋាភិបាលអាមេរិកបញ្ជាក់ថាជំនួយទាំងនេះមានតម្លៃជាទឹកប្រាក់ជាង8លានដុល្លារអាមេរិកហើយការសម្រេចចិត្តនេះគឺដោយសារពីនិតឃើញថាស្ថាប័នទាំងអស់នោះសុទ្ធសឹងតែមានជាប់ពាក់ព័ន្ធទៅនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យ
ដែលរួមមានការបង្កអត្រពសម្បត្តិលោកហ៊ុនសែននិងក្រុមគ្រួសារព្រមទាំងមន្ត្រីក្រាក់ក្រាក់ផ្សេងទៀតនៃរបបនេះ
ហើយនឹងការពិនិត្យមើលឡើងវិញនៅប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP ដែលធ្លាប់ផ្ដល់ឲ្យកម្ពុជាផងដែរអនុប្រធានបណ្ដាញយុវជនកម្ពុជានិងជាអ្នកសិក្សាផ្នែកសិទ្ធិមនុស្សអន្តរជាតិលោកសមូរីថ្លែងថាការឆ្លើយតបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅលោកដូណាល់ត្រាំនេះមានលក្ខណៈវិជ្ជមានច្រើនក៏ប៉ុន្តែលោកថាការអនុវត្តជាក់ស្ដែងយ៉ាងណានោះជារឿងមួយផ្សេងទៀត លោកជឿជាក់ថាទំនាក់ទំនងកម្ពុជានិងសហរដ្ឋអាមេរិកអាចល្អប្រសើរឡើងវិញបាននោះត្រាតែរដ្ឋាភិបាលកម្ពុជាស្ដារឡើងវិញនៅស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដោយដែលមានបញ្ជាក់នៅក្នុងលិខិតរបស់សេតវិមានការផ្ដល់នីតិសម្បទានៃនយោបាយដល់គណៈបកប្រឆាំងហើយនឹងបញ្ជប់ការរដ្ឋបិតសេរីភាពផ្នែកនយោបាយរបស់គណៈបកប្រឆាំងនឹងគឺជាផ្នែកមួយដែលធ្វើឲ្យស្ថានភាពប្រជាធិបតេយ្យក្នុងប្រទេសកម្ព
ក្រុមសមាជិកសភាសហរដ្ឋអាមេរិកធ្លាប់បានវាយតម្លៃថារយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះរបបលោកហ៊ុនសែនបានបង្កើនការប្រើប្រាស់ប្រព័ន្ធយុតិធម៌ដោយបំពានក្នុងនោះមានជាអាប ការដាក់ទោសទណ្ឌអ្នកនយោបាយបកប្រឆាំងនិងសកម្មជនសិទ្ធិមនុស្សការចាប់ខ្លួនមេបកប្រឆាំងដោយចោទប្រកាន់ទាំងស្រពិចស្រពិលពីបទក្បត់ជាតិការរំលាយគណៈបកសង្គ្រោះជាតិនិងការហាមឃាត់មន្ត្រីគណៈបកប្រឆាំងចំនួន115នាក់មិនឲ្យធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំជាដើមក្រុមតំណាងរាស្ត្ររដ្ឋអាមេរិកចាត់ទុកការវាយបង្ក្រាបទាំងឡាយនេះថា ជាការកាប់ផ្តាច់ដំណើរការនៃប្រព័ន្ធដឹកនាំតាមបែបប្រជាធិបតេយ្យហើយជំនួសមកវិញនៃការបកគ្រឹះសាងសង់ប្រព័ន្ធដឹកនាំតាមបែបផ្តាច់ការឲ្យលោកហ៊ុនសែនចានីខ្ញុំខែសុនងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោន